មបាទបាទនេះសូរ៉ាដូហើយមើលថាចំនួនជាបងប្អូនបាទគឺកលាករនៅល្អលន់ណាស់ពុកម៉ែបងប្អូនទស្សនាបាទរៀងមិនច្បាស់អូនប្រិយមិត្តផងដោយសារយើងបាទបានចាក់សាំងម៉ូតូឬក៏ហូបចុកបាទកម្ពុជាតែម្ដងបាទអាយយូយបាទគាត់សេអរ៉ាដូរ៉ាដូសេអរិរិចរិចបាយជប់បាទសេអរិរិចរិចបោះខ្លែងហើយសមីតសាមីតវាយជាប់បាងរ៉ាដូជួយបានមកវិញសាមីតប៉ាសេឲ្យរ៉ាដូរ៉ាដូប៉ាសេឲ្យរ៉ាដូរ៉ាដូអាយយបាច់ផ្លោកឥឡូវឲ្យរ៉ាដូរ៉ាដូអាយយប៉ាសេឲ្យរ៉ាដូរ៉ាដូខាងរ៉ាដូ3រៀបវាយខ្លីខ្លីត្រាវែឲ្យណាប៉ាសេឲ្យរ៉ាដូអាយយឲ្យសាមីតអុកមកគ្រាបសាមីតណារែលូតកែបដាក់ឲ្យវិចិត្រវិចិត្របីតែជាប់បាំងណែនសេឲ្យណាប៉ាសេឲ្យវិចិត្រវិចិត្រអុកណាថ្ងៃនេះបាទសាមីតបាយបងបាយអេយ៉ាណូប៉ាសេឲ្យវិចិត្រអុកវិចិត្របាយបំបាយបាក់បាទប៉ាសេឲ្យសុករ៉ាដូរ៉ាដូអាយយូឲ្យវិចិត្រវិចិត្រណាអូយវាយត្រូវក្បាលសាមីតសាមីតណាបាទរៀបណាបាទវាយរ៉ាដូរ៉ាដូវាយបំបែកបាងរីរ៉ាដូសេឲ្យរៀបរៀបណាបាទបាទលើប៉ាសេឲ្យរ៉ាដូរ៉ា14ទៅនឹង7រ៉ាដូវាយសេវាចេញពីវីចិតចោះប្លកណាលបាទសាច់បាត់ហើយបាទឥឡូវនេះចេះជំនះឃើញថាទទួលបានមកខាងវិចិត្រហើយនឹងឆ្មាត់រេជបាទពិន្ទុ15ទល់នឹង7បាទអញ្ចឹងសូម